អានេះអាកន្លោះអត់ដែរជន់មេទេបាទដាក់មកដំបងមេបើកតុយឲ្យហើយតែចាំមើលគេតិចទៀតមេធ្ងន់ជាងកន្លះគីឡូបាទបាទប៉ុណ្ណេះណាពេញរោមមេហ្នឹងនេះជាប្រភេទអនកដោសៃតែសូមតាមបងប្អូនណាបងបាទពេលយើងប្រកាត់យើងត្រូវឈួរមើលគ្រប់ពេលបាទអត់ដូចកដោប្រែងទេយើងដាក់ប្រកាត់ចោលបានអញ្ចឹងតែកដោសៃយើងអាចឈួរមើលដបងដបងបាទហ្នឹងហើយកខ្ទង់កន្លះម៉ោងដបងឬក៏1ម៉ោងដបងដែលយើងដាក់ចូលទៅយើងត្រូវអើតមើលប្រចាំបើមិនអញ្ចឹងទេបើសិនតាមេវាអត់ព្រមគឺវាអាចខំគ្នាបាទហ្នឹងអាចខំគ្នារបួសបានអញ្ចឹងកដោសៃតាមពិតខែក្តៅចេះមិនណែនាំឲ្យដាក់ប្រកាត់ទេបាទលើកលែងតែកន្លែងបងប្អូនហ្នឹងតិចល្អមានមលុបមានរោងអីតិចល្អវាអត់សូវប៉ះកដៅថ្ងៃបាទអញ្ចឹងយើងប្រកាត់ក៏អត់អីដែរតែនេះវាតំបន់ខ្ញុំនៅនេះគឺក្តៅរហូតបាទអានេះក៏ខ្ញុំដាក់1ឡូសាក់មើលទេបាទតែបើសិនតែវាអាចនៅជាមួយគ្នាបានក៏បណ្ដោយឲ្យវានៅជាមួយគ្នាដែរបាទព្រោះអីនេះមេអាមេឲ្យឈ្មោលពាក្យហើយបាទនេះឃើញអត់បាទនេះជាសញ្ញាមួយដែលល្អសម្រាប់ការប្រកាសបាទគឺមេឲ្យឈ្មោលពាក្យហ្នឹងហើយបែកគូដល់ឈ្មោលអញ្ចឹងបងប្អូនដែលប្រកាសកដោបាទប្រកាសកដោយើងត្រូវដឹងពីវិធីប្រកាសកដោនេះបាទគឺប្រកាសងាយជាប់លឿនហើយត្រូវដឹងថាដកចេញដកចូលមិនមិនអីចឹងណាបាទអញ្ចឹងគឺជាវិធីប្រកាសកដោស័យមួយដែលយើងត្រូវដឹងទាំងអស់គ្នាបងប្អូនដែលរៀនចិមកដោស័យថ្មីថ្មីអីចឹងណាធ្លាប់មានបងប្អូនខ្លះយកទៅចិញ្ចឹមមានមេខំឈ្មោលងាប់ឬក៏ឈ្មោលខំមេងាប់ក៏មានដែរបាទអញ្ចឹងបញ្ហាប្រកាសកដោស័យនេះគឺមិនមែនជាការប្រកាសបែបងាយងាយទេបាទយើងត្រូវដឹងតិចនិចខ្លះខ្លះពាក់ព័ន្ធនឹងការប្រកាសចឹងបើសិនណាបងប្អូនចង់ស្វែងយល់បន្ថែមពាក់ព័ន្ធនឹងការប្រកាសកដោស័យហ្នឹងអាចឆាតមកសួរនាំឬក៏ទិញពូជពីយើងខ្ញុំទៅយើងខ្ញុំមានបង្រៀន free បាទពាក់ព័ន្ធនឹងការប្រកាសកដោហ្នឹងព្រោះអីកដោស័យវាស្រួលទេបាទបើថាវាចង់ដល់ញីឬក៏ដល់ឈ្មោះឬក៏ពេលវាផើមហើយអីចឹងណាបាទវានឹងឲ្យសញ្ញាយើងហ្នឹងយើងនឹងដឹងបាទឬក៏តាមរយៈការដាក់នៅជាមួយគ្នាមិនមិនអីចឹងទៅបាទអញ្ចឹងការកូនកដោអស័យវាប្រើពេលយូរជាងកដោប្រែងឆ្ងាយបាទអញ្ចឹងมันអាចចិញ្ចឹមមកបានភ្លាមភ្លាមរហ័សបានប្រកាត់អីដូចកដោប្រែងទេបាទកដោប្រែងអាយុតែ3 4ខែអីអាចមានកូនហើយតែបើកដោអស័យយ៉ាងទៀបទៀបអានេះខ្ញុំហ៊ាននិយាយថាយ៉ាងទៀបទៀបមិនក៏ដល់1ឆ្នាំដែរបាទ1ឆ្នាំទើបវាអាចមានកូនបានឬក៏ប្រកាសពូជបានអីចឹងទៅបាទបើសិនណាដាក់យូរទៅហើយឃើញស្ងាត់ចឹងហើយគឺបដ ாய் ទៅបាទហ្នឹងហើយបដ ாய் ទៅអូខេបាទនេះជាវិធីបង្កាត់កដោស័យមួយដែលខ្ញុំចង់បង្ហាញបងប្អូនថាអាយុដែលវាគ្រប់បង្កាត់គឺមិនទាបពី10ខែទៅ1ឆ្នាំទេបាទហ្នឹងបានអាចយើងអាចបង្កាត់បានកដោស័យនេះបាទតែបើថាវាក្មេងពេកគឺមិនងាយជាប់ជាប់ទេបាទមិនងាយជាប់ទេលើកលែងតែបានឹងជំនាញណាស់អូខេបាមួយមួយបាមិនអាចបដ ாய் ឲ្យបាធំឬក៏ធាត់ខ្លាំងទេបើមិនអញ្ចឹងទេដោដែលវាធំឬក៏ធាត់ខ្លាំងវានឹងខ្ជិលវានឹងមិនចង់ពាក់មេទេបាទអូខេអញ្ចឹងរកដោបាបាកដោស័យនេះគឺមិនត្រូវឲ្យធំពេកទេបាទហ្នឹងហើយកាន់តែធំកាន់តែពិបាកដាក់បាឬក៏ពិបាកជន់មេហ្នឹងហើយហើយមេក៏ដូចគ្នាដែរបាទមេមិនត្រូវបដ ாய் ឲ្យមេថិតពេករហូតដល់ខ្លាញ់ខ្លាំងអីចឹងណាបាទអញ្ចឹងទៅអានេះជាវិធីមួយដែលយើងអាចដាក់បង្កាត់កដោស័យបានអញ្ចឹងបងប្អូនអាចសួរនាំបន្ថែមពាក់ព័ន្ធនឹងការបង្កាត់កដោស័យនេះជាមួយខ្ញុំបាទផ្ទាល់តាមរយៈ Telegram ឬក៏ឆាតផ្ទាល់ក៏បានដែរបាទអរគុណច្រើន។